ង្គមស៊ីវិលសំឡេងសង្គមស៊ីវិលគឺជាការផ្សាយរបស់គណៈកម្មាធិការ Confrel សហការជាមួយអង្គការសមាគមមិនមែនរដ្ឋាភិបាលមួយចំនួននៅក្នុងព្រះរាជាណាចក្រកម្ពុជាសំឡេងសង្គមស៊ីវិលមានគោលបំណងប្រមូលផ្តុំមតិយោបល់ទស្សនៈការវិភាគការសង្កេតឃ្លាំមើលនិងផ្តល់ព័ត៌មាននានាក្នុងការចូលរួមស្ថាបនាសង្គមជំរាបសួរប្រិយមិត្តដែលស្ដាប់ជាទីមេត្រីនៅពេលបន្តិចនេះកម្មវិធីសភារដ្ឋាភិបាលនិងអភិបាលកិច្ចនិងពិភាក្សាប្រធានបទអព្យាក្រឹតនៃកងកម្លាំងប្រដាប់អាវុធតើលោកអ្នកនាងមើលឃើញថាកងកម្លាំងប្រដាប់អាវុធសពថ្ងៃមានអព្យាក្រឹតភាពហើយឬនៅបើលោកអ្នកនាងមានសំណួរមតិយោបល់ឬចង់ចែករំលែកបទពិសោធន៍សូមទូរស័ព្ទមកកាន់លេខ016 544 398 012 433 437និង015 724 171ខ្ញុំបាទលីចន្ទរាវុធសូមស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់បាទវិទ្យុសំឡេងសង្គមស៊ីវិលបាទកម្មវិធីព្រឹកនេះគឺជាកម្មវិធីសភារដ្ឋាភិបាលនិងអភិបាលកិច្ចដែលយើងមានការចាក់ផ្សាយមានការផ្សាយផ្ទាល់រៀងរាល់ថ្ងៃពុធបាទចាប់ពីម៉ោង 7:30 នាទីទៅដល់ម៉ោង 8:30 នាទីតាមរយៈរលកធាតុអាកាសវិទ្យុសម្បុកឃុំ FM 105រាជធានីភ្នំពេញក៏ដូចជាមានការ live ផ្ទាល់នៅលើ Facebook ផងដែរបាទបងប្អូនថ្ងៃនេះគឺយើងនឹងពិភាក្សាអំពីអព្យាក្រឹតភាពនៃកងកម្លាំងប្រដាប់អាវុធថាតើបងប្អូនយល់យ៉ាងណាដែរចំពោះបាទបញ្ហានេះបងប្អូនអាចបញ្ចេញជាមតិយោបល់ឬក៏ជាសំណួរមកកាន់វាគ្មិនរបស់យើងតាមរយៈប្រព័ន្ធលេខទូរស័ព្ទ3ខ្សែដែលយើងបានប្រកាសអំបញ្ញមិញនេះហើយយើងនឹងប្រកាសម្ដងទៀតនៅបាទពាក់កណ្ដាលកម្មវិធីហើយបាទបងប្អូនក៏អាចចូលមកខមមិនផ្ទាល់នៅក្នុងបាទ page Facebook របស់យើងដូច្នេះយើងនឹងធ្វើការអានខមមិនឬក៏ឆ្លើយទៅសំណួរទាំងឡាយណាដែលពាក់ព័ន្ធនឹងប្រធានបទហើយបាទមិនប៉ះពាល់ដល់បុគ្គលណាម្នាក់ឬក៏អង្គព្រះមហាក្សត្របាទវាគ្មិនថ្ងៃនេះគឺយើងមានវាគ្មិនចំនួន2រូបគឺលោកសំគុណធីមីដែលលោកគឺជានាយកប្រតិបត្តិនៃអង្គការ Netflix បាទសូមជម្រាបសួរលោកពូបាទនិងវាគ្មិនម្នាក់ទៀតគឺលោកពូសឹងសានករណាដែលលោកគឺជាមន្ត្រីអង្គការជាន់ខ្ពស់និងជាអ្នកនាំពាក្យសមាគមអាតហុកផងដែរបាទសូមជម្រាបសួរពូបាទបាទជម្រាបសួរបាទបាទបងប្អូនអ្នកស្ដាប់ជាទីមេត្រីដើម្បីកុំខាត់ពេលយូរដូច្នេះខ្ញុំសូមចូលទៅកាន់សំណួរបន្តតែម្ដងបាទខ្ញុំចង់ដឹងថាតើហេតុអ្វីបានជាកងកម្លាំងប្រដាប់អាវុធបាទមានត្រូវមានអព្យាក្រឹតភាពហើយវាមានសារៈសំខាន់យ៉ាងណាដែរចំពោះសង្គមនីតិរដ្ឋសូមជូនទៅកាន់លោកពូសង្សាតកាណាមុនបាទបាទជាបឋមសូមក្រាបថ្វាយបង្គំព្រះសង្ឃគ្រប់ព្រះអង្គរួមទាំងបងប្អូនជនរួមជាតិដែលកំពុងតែស្ដាប់នៅវិទ្យុខាង Conference ឬកម្មវិធីដែលពាក់ព័ន្ធទៅនឹងសភានិងរដ្ឋាភិបាលនិងអភិបាលកិច្ចល្អនេះបាទក្នុងនេះបើយើងនិយាយពីតួនាទី
របស់កងកម្លាំងប្រដាប់អាវុធនេះយើងគិតថាដូចក្នុងប្រទេសដែលយើងជាបឋមយើងលើកអំពីបណ្ដាប្រទេសដែលគេជឿនលឿនមន្ត្រីកងកម្លាំងប្រដាប់អាវុធនេះជាតួនាទីអ្នកទាំងអស់នោះគឺសំខាន់ណាស់ក្នុងការថែរក្សាការពារសន្តិសុខហើយសណ្ដាប់ធ្នាប់សង្គមអីនឹងហើយនៅក្នុងប្រទេសគេនឹងគឺគេប្រកាន់នៅក្រមសីលធម៌ហើយនឹងគុណតម្លៃរបស់គេនឹងគឺមានភាពឯករាជ្យអព្យាក្រឹតបាទបាទជំនោះក្នុងចំណោមចូលពាក់ព័ន្ធជាមួយនឹងខាងគណៈបកនយោបាយឬក៏ការពីអ្នកនយោបាយអ្វីនោះទេហើយរួមទាំងអស់នោះក៏គេមិនទៅជាការពីផ្ដាច់មុខឲ្យទៅក្រុមហ៊ុនឯកជនណាដែរប៉ុន្តែបើយើងប្រឡេកមកក្នុងបរិបទនៃប្រទេសកម្ពុជាយើងវិញយើងឃើញដូចជាកន្លងចាប់ដើមពីយើងលើកពីក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសមករហូតមានការបោះឆ្នោតបន្តបន្ទាប់យើងឃើញថាម្នាក់ហាក់ដូចជាច្បាមខាងយើងនិយាយអ្នកនយោបាយវាដូចជាមានគេហៅថាចាប់យកកម្លាំងប្រដាប់អាវុធនេះជាកម្លាំងស្នូលដើម្បីធ្វើការការពារនៅភាគីបាទបាទកណ្ដាលមានកម្លាំងប្រដាប់អាវុធនៅគ្រប់ភាគីអ្នកនយោបាយមានកម្លាំងប្រដាប់អាវុធទៀតនេះគឺផុយស្រួយណាស់សន្តិភាពក្តីណាសន្តិសុខក្តីគឺវាប្រឈមទៅនឹងបញ្ហានឹងអាចកើតមានឡើងនឹងមានផ្ទុះបញ្ហាអាចសង្គ្រាមអញ្ចឹងទៅជាក់ស្ដែងយើងមើលឃើញឆ្នាំ1997ណាបាទមានការប៉ះទង្គិចគ្នារវាងកងកម្លាំងមកខាងដែលគាត់ភៀកគីខាងហ៊ុនសែនពេជ្រនឹងទៅហើយមកខាងទៀតក៏នៅខាងភៀកគីគណៈបកកណ្ដាលសពថ្ងៃនឹងទៅក៏ប៉ះទង្គិចគ្នាទៅបណ្ដាលឲ្យមានសង្មួយគេថាសង្គ្រាមមួយចំអិនកំពឹសនៅក្នុងរាជធានីភ្នំពេញហ្នឹងកាលហ្នឹងគេហៅថាសង្គ្រាមកណ្ដាលក្រុងបាទកណ្ដាលក្រុងហ្នឹងបាទធ្វើឲ្យបាត់បង់នៅអាយុជីវិតរបស់អ្នកនយោបាយនិងកម្លាំងប្រដាប់អាវុធនឹងជាច្រើនអ្នកចឹងយើងឃើញហើយវាជារឿងមួយដែលមានភាពប្រឈមណាស់បើសិនជាកម្លាំងប្រដាប់អាវុធទាំងអស់ហ្នឹងគាត់អត់ឈរនៅលើតួនាទីឯករាជ្យទេអញ្ចឹងវាធ្វើឲ្យបញ្ហានៃជាពិសេសគឺរឿងនយោបាយនឹងឯងគឺនៅពេលដែលមានទំនាស់ផ្នែកនយោបាយយើងយកកងកម្លាំងប្រដាប់អាវុធមកប្រើប្រាស់ដើម្បីដាក់សម្ពាធទៅភាគីប្រកួតប្រជែងនឹងអានឹងមិនមែនជាមជ្ឈបាយដែលប្រកួតប្រជែងបែបសង្គមលទ្ធិជាតិបតៃទេបាទបាទអញ្ចឹងហើយដែលជាបញ្ហានេះហើយដែលយើងមើលឃើញថាកងកម្លាំងប្រដាប់អាវុធធ្វើយ៉ាងណាត្រូវតែប្រកាន់នៅជំហរឯករាជ្យអព្យាក្រឹតភាពនឹងគឺមិនត្រូវតែធ្វើការទៅចូលពាក់ព័ន្ធជាមួយនឹងភាគីនយោបាយដើម្បីធ្វើឲ្យមានគ្រោះថ្នាក់នៅក្នុងការប្រកួតប្រជែងផ្នែកនយោបាយនេះទេហើយក្នុងសង្គមកម្ពុជានេះក៏អញ្ចឹងដែរយើងឃើញការដែលចាត់វិធានការមួយចំនួនហ្នឹងពាក់ព័ន្ធទៅនឹងភាពអព្យាក្រឹតនេះយើងឃើញឲ្យការប្រើប្រាស់កម្លាំងប្រដាប់អាវុធនេះនៅក្នុងផ្នែកនយោបាយគឺប្រើប្រាស់ទៅចាត់វិធានការក្រុមអ្នកគ្រប់គ្រងអ្នកដែលសកម្មជនផ្នែកនយោបាយបាទហើយទៅនឹងគឺចេះតែធ្វើការចាត់វិធានការទៅឲ្យចងក្រងសំណុំរឿងនេះយើងក្នុងនាមខ្ញុំបានធ្វើការតាមដានទៅលើបញ្ហាចំណាត់ការមួយចំនួននៃរយៈការចងក្រងទៅលើសកម្មជននយោបាយហ្នឹងគឺយើងឃើញថាមានការប្រើប្រាស់នៅកងកម្លាំងសមត្ថកិច្ចនេះគឺទៅពាក់ព័ន្ធទាំងផ្នែកនយោបាយនេះមានជាច្រើនករណីទៀតអញ្ចឹងយើងឃើញថាកម្ពុជាយើងសរុបទៅគឺកងកម្លាំងនេះមិនទាន់
ហើយបានដើរតួនាទីក្នុងជាអ្នកអភិជាក្រិតភាពនឹងបានត្រឹមត្រូវនៅឡើយទេបាទហើយបានជាយើងមានការព្រួយបារម្ភនៅក្នុងបញ្ហាកងកម្លាំងប្រដាប់អាវុធយើងត្រូវតែមានការកែប្រែឬក៏កែប្រែឥរិយាបថខ្លួនឯងផងហើយនឹងមានការកែប្រែនៅការអនុវត្តរបស់ខ្លួនដើម្បីធ្វើឲ្យគ្រប់ភាគីនៅក្នុងការនយោបាយហ្នឹងគឺរួចផុតពីការគម្រាមកំហែងផ្នែកការប្រើប្រាស់នៅកងកម្លាំងប្រដាប់អាវុធហ្នឹងបាទបាទបាទសូមអរគុណលោកពូសង្សានករណាបាទលោកពូបានលើកឡើងថាបាទកងកម្លាំងប្រដាប់អាវុធហ្នឹងគឺត្រូវតែមានអព្យាក្រឹតភាពព្រោះថាបើសិនជាមិនមានអព្យាក្រឹតភាពទេគឺនៅសន្តិសុខសន្តិឬក៏សន្តិភាពនៅក្នុងសង្គមវានឹងផុយស្រួយហើយហើយក៏មានអាចមានការរំលោភសិទ្ធិមនុស្សផងដែរកាលណាបើកងកម្លាំងប្រដាប់អាវុធទៅការពារក្រុមគ្រួសារមួយឬក្រុមហ៊ុនមួយឬក៏បកពួកមួយអញ្ចឹងទៅបាទអញ្ចឹងហើយយើងត្រូវតែប្រកាន់យកនៅអព្យាក្រឹតភាពដើម្បីរក្សានៅសន្តិសុខសម្រាប់ក្រុមសង្គមដល់ប្រជាជនបាទសូមងាកមកកាន់លោកសំគុណធីមីវិញដែរបាទខ្ញុំចង់សួរទៅកាន់លោកពូថាតើប៉ូលីស PM ឬក៏តាហានដែលជាកងកម្លាំងប្រដាប់អាវុធរាល់ថ្ងៃហ្នឹងគឺគេមានតួនាទីអ្វីខ្លះលោកពូបាទជាបឋមសូមជម្រាបសួរប្រិយមិត្តកំពុងតាមស្ដាប់តាមដានស្ដាប់កម្មវិធី VOC ហើយជម្រាបសួរលោកប្អូនដែលជាអ្នកសម្របសម្រួលផងបាទចំពោះបញ្ហាកងកម្លាំងប្រដាប់អាវុធកាលណាយើងនិយាយពីប្រទេសកម្ពុជាយើងកងកម្លាំងប្រដាប់អាវុធគឺមាន3ប្រភេទទី1គឺមានតិការនគរបាលហើយកងរាជអាវុធហត្ថគេហៅ PM ហ្នឹងហើយនឹងយោធាបាទទាហានណាបាទបាទបាទនេះជាគេចាត់ទុកថាជាកងកម្លាំងប្រដាប់អាវុធហើយកងកម្លាំងប្រដាប់អាវុធអាវុធយើងនេះគេមានតួនាទីច្បាប់ស្ដីតួនាទីភារកិច្ចរបស់ពួកគាត់រៀងៗខ្លួនហើយនឹងក្រមសីលធម៌ទៀតដើម្បីងាយស្រួលក្នុងការគាត់អនុវត្តទៅតាមការងាររបស់គាត់នីមួយនីមួយជៀសវាងការជួនច្រំដែលលើគ្នាណាបាទត្រួតស៊ីគ្នាដូច្នេះការកងកម្លាំងប្រដាប់អាវុធទាំងអស់ជាទូទៅគឺត្រូវភារកិច្ចសំខាន់របស់គាត់តួនាទីការពារជាតិនិងប្រជាពលរដ្ឋបាទយើងនិយាយដូច្នេះដើម្បីបំពេញការងារគាត់នឹងច្បាប់ស្ដីពីតួនាទីនឹងគឺកំណត់ឲ្យគាត់អព្យាក្រឹតនិងឯករាជ្យដើម្បីការពារជាតិនិងប្រជាពលរដ្ឋដូច្នេះការងារអ្វីក៏ដោយគាត់ធ្វើការដើម្បីបម្រើផលប្រយោជន៍ជាតិនិងផលប្រយោជន៍ប្រជាជនបាទដូច្នេះតួនាទីគឺអត់មានឲ្យគាត់លំអៀងទៅប្រកាន់និន្នាការនយោបាយទៅប្រកាន់ក្រមឬក៏បកណាមួយហើយធ្វើអ្វីឲ្យប៉ះពាល់ផលប្រយោជន៍របស់ជាតិឬក៏ប្រជាពលរដ្ឋហ្នឹងអាហ្នឹងវាខុសពីតួនាទីរបស់កងខេមរៈភូមិបណ្ដែបាទនឹងយើងនិយាយថាកងកម្លាំងប្រដាប់អាវុធទាំងអស់ហ្មងទាំង3ប្រភេទហ្នឹងបាទទាំងនគរបាលហ្នឹងអញ្ចឹងហើយបានថាកម្លាំងប្រដាប់អាវុធនេះជាអង្គភាពមួយសំខាន់ហើយជាអង្គភាពមួយដែលប្រជាពលរដ្ឋផ្ដោតសម្លឹងផ្ដោតការយកចិត្តទុកដាក់លើទង្វើរបស់ពួកគាត់អង្គភាពទីមួយនីមួយហ្នឹងតើកម្លាំងប្រដាប់អាវុធហ្នឹងគាត់បានបំពេញតួនាទីទៅតាមច្បាប់ហើយតាមក្រមសីលធម៌ត្រឹមត្រូវដែរឬទេបាទបើដូច្នោះទេវាមានបញ្ហាសង្គមកើតឡើងហើយកាលណាគាត់អត់បានបំពេញតួនាទីតាមអភិក្រិតភាពនឹងឯករាជ្យផងគាត់ទេគឺអត់មាននេះវាបាត់បង់ចឹងណាការដកសក្តីទុកចិត្តពីប្រជាពលរដ្ឋគាត់លែងជឿគាត់ព្រួយប៉ូលីសទាហានអីទាំងអស់ការអភិគាត់ហើយបែរជាមិនបានការអភិគាត់ធ្វើមិនឲ្យគាត់ទុកចិត្តកើតបាទពឹងពាក់មិនបានបាទដូច្នេះសំខាន់បំផុតគឺអង្គភាពរបស់
កងកម្លាំងប្រដាប់អាវុធទាំង3ប្រភេទហ្នឹងគឺបំពេញតួនាទីរក្សាយ៉ាងម៉េចឲ្យទៅស្របទៅតាមច្បាប់និងក្រមសីលធម៌របស់គាត់អានេះហើយបានជាមានអង្គភាពហ្នឹងគឺមានសេចក្តីថ្លៃថ្នូរមានការគោរពពីសហគមន៍ជាតិក្តីសហគមន៍អន្តរជាតិក្តីបើមិនដូច្នោះមិនដូច្នោះទេគេរិះគន់តាំងពីសហគមន៍អន្តរជាតិគូរិះគន់ដែរបាទបាទបាទអញ្ចឹងខ្ញុំសូមសួរលោកពូបន្តទៀតថាតើកងកម្លាំងប្រដាប់អាវុធនឹងអាចរក្សាអព្យាក្រឹតភាពដោយរបៀបណាបើសិនជារាល់ថ្ងៃនឹងកងកម្លាំងប្រដាប់អាវុធយើងមើលទៅស្ថិតក្នុងក្រមអំណាចនីតិប្រតិបត្តិនឹងបានតែអំណាចប្រតិបត្តិពជាឲ្យទៅធ្វើកិច្ចការងារអញ្ចឹងទៅបានកងកម្លាំងប្រដាប់អាវុធទៅធ្វើការនឹងបាទបាទការបញ្ជាបើលក្ខណៈខុសច្បាប់រំលោភច្បាប់រំលោភសិទ្ធិមនុស្សអានឹងគេយើងអង្គភាពមិនអាចអនុវត្តបានព្រោះទួលនីតិគាត់បំរើការអភិភិប្រវត្តិហើយបើបទបញ្ជាវាខុសច្បាប់ហើយឲ្យទៅលោកសុទ្ធនោះគឺយោធាខុសពីទួលនីតិរបស់គាត់ហើយគាត់អាចបដិសេធថាមិនទទួលបទបញ្ជាដោយសារវាប៉ះពាល់នីតិរដ្ឋបាទយើងគាត់តែការពារនីតិរដ្ឋអនុវត្តនីតិរដ្ឋនៅកបាក្តីហើយបើឲ្យសកម្មភាពទៅប្រឆាំងវិញគឺគាត់មិនអាចទទួលយកបានទេនៅបទបញ្ជាណាដែលខុសច្បាប់ហើយច្បាប់ក៏បានកំណត់ដែរគ្មានអ្នកណាមានសិទ្ធិចេញបទបញ្ជាណាដែលប្រឆាំងច្បាប់ទេបាទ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 សូមអរគុណលោកពូសំគុណទេមីបាទចុះលោកពូករណាលោកពូគាត់ថារាល់ថ្ងៃនេះកងកម្លាំងប្រដាប់អាវុធជើងនឹងមានអព្យាក្រឹតភាពហើយឬនៅឬក៏នៅមានចន្លោះប្រហោងត្រង់ណាបាទខ្ញុំមើលរាល់ថ្ងៃនេះដូចអត់មានអព្យាក្រឹតអីទេពួកយើងឃើញថាកងកម្លាំងបច្ចុប្បន្ននេះហាក់ដូចជាមានការជាប់ពាក់ព័ន្ធទៅនឹងអ្នកនយោបាយនឹងច្រើននានានយោបាយនឹងច្រើនហើយយើងរាប់តាំងពីចាប់ផ្ដើមគាត់คลายទៅជាកងកម្លាំងប្រដាប់អាវុធនេះប៉ុន្តែយើងនិយាយនេះយើងឃើញថាមានបើសិនជាមានមួយចំនួននោះគឺគាត់នៅក្នុងជួរមន្ត្រីកម្លាំងប្រដាប់អាវុធគាត់ផ្ដាច់ញាចង់ធ្វើជាអ្នកឯករៀបរាប់កណ្ដាលអព្យាក្រឹតហ្នឹងក៏ពិបាកដែរពីព្រោះហេតុអីបានពិបាកបាទពីព្រោះថាចំណោមគាត់ហ្នឹងគឺមានអ្នកដែលគាត់ទៅប្រើប្រាស់គេហៅថាបានទួលនីតិដោយប៉ាពួកបាទបានដោយមានអង្គើពុករលួយណាហើយយើងឃើញថាអ្នកដែលគាត់ទៅរៀនសូត្រចេះដឹងមែនហ្នឹងគាត់ប្រកាន់ចំហហ្នឹងនៅក្នុងចំណោមហ្នឹងដែលខ្ញុំធ្លាប់ទទួលចំតិចជាមួយគាត់ហ្នឹងគឺមានខ្លះគាត់ថាមានការលំបាកពីព្រោះអីគេទៅទាំងអស់ហើយដូចវាប្រៀបដូចជាត្រីមួយអញ្ចឹងបើសិនជាគាត់មនុស្សតែដែលល្អទេគាត់ល្អទេប៉ុន្តែក្នុងចំណោមហ្នឹងត្រីជាច្រើននៅក្នុងហ្នឹងហើយអញ្ចឹងគាត់ត្រូវតែស្អុយជាមួយគេនឹងឯងអញ្ចឹងគាត់ដាក់ជៀសមិនផុតអំពីត្រូវតែធ្វើការជាមួយគេដើម្បីទទួលនៅបានសេចក្តីសុខសម្រាប់គាត់អញ្ចឹងណាអញ្ចឹងហើយយើងឃើញថាបើយើងរាប់ពីការដែលគាត់ចាប់ផ្ដើមចូលកាន់តួនាទីកាន់តំណែងអីទាំងអស់ហ្នឹងបាទទោះបីថាគាត់ជាអ្នកដែលគាត់ប្រឹងប្រែងរៀនសូត្រមកពីខាងក្រៅមកពីអីដែលគាត់បានចេះបានដឹងអីក៏ដោយគាត់ដល់ពេលដែលចូលទៅក្នុងហ្នឹងគឺមានការគៀងគរចូលបាក់អីចឹងទៅបើសិនជាអត់មានពាក់ព័ន្ធនឹងបាក់ទេតំណែងតួនាទីគាត់ហ្នឹងរៀងប្របាក់ឡើងតិចណាបាទរាប់ឆ្នាំរាប់ខែរាប់ឆ្នាំហើយទៅចេញអ្នកដែលគាត់គេទំទឹមតែបានជាខ្សែកូនអ្នកធំអ្នកមានអីចឹងទៅចូលទៅដល់គេមានឋានៈបាត់គេមានតួនាទីមកគ្រប់គ្រងគាត់បាទហើយទោះបីគាត់ជាអ្នកតស៊ូដែលមានចំណេះមានអីអាហ្នឹងដែលខ្ញុំទទួលព័ត៌មានអំពីរឿងទាំងអស់ហ្នឹងមកអញ្ចឹងយើងមើលឃើញដូចគ្នា
ព្រោះថាយើងឃើញអ្នកខ្លះក្មេងៗមិនតែគាត់ទៅនុយមកផ្កាយ2ផ្កាយ3អីចឹងទៅណាប៉ុន្តែយើងដឹងថាតើការតស៊ូរបស់គាត់ការរៀនសូត្ររបស់គាត់កម្រិតរបស់គាត់នឹងបានដោយមធ្យោបាយបែបណាទេប៉ុន្តែយើងស៊ើបទៅសិតតកូនអ្នកនេះកូនអ្នកនោះអីចឹងណាអញ្ចឹងទៅវាធ្វើឲ្យអាតម្លៃនៃអ្នកទាំងអស់ហ្នឹងបានឡើងតួនាទីហ្នឹងវាហាក់ដូចជាអត់បានដោយការបំរើតួនាទីបំរើជាតិបំរើសង្គមអីទៅតាមតួនាទីរបស់គាត់ទេវាហាក់ដូចជាការលើកតម្កើងខុសពីវិធីសាស្ត្រនៃការគ្រប់គ្រងឬក៏ការដំឡើងឋានន្តរស័ក្តិដែលជាមន្ត្រីឆ្នើមមន្ត្រីសកម្មក្នុងការជួយជាតិជួយសង្គមអីចឹងណាអញ្ចឹងទៅវាទៅជាមានបញ្ហារិះគន់ទាំងអស់ហ្នឹងដែលគេមើលឃើញហើយយើងក៏លើកទឹកចិត្តដែរក៏មានមន្ត្រីកម្លាំងប្រដាប់អាវុធខ្លះគាត់ប្រកាន់នៅចំហអព្យាក្រឹតគាត់ប្រឹងប្រែងធ្វើការងារសង្គមជួយជាតិជួយអីដែរក៏ប៉ុន្តែយើងឃើញថាអ្នកទាំងអស់ហ្នឹងមិនសូវជាមានឱកាសយកចិត្តទុកដាក់ពីថ្នាក់ដឹកនាំរបស់ខ្លួនទេហើយទុយទៅវិញបើសិនជាអ្នកទាំងអស់ហ្នឹងអ្នកណាមួយដែលគាត់ពាក់ព័ន្ធទៅនឹងមន្ត្រីអ្នកធំជាកូនអ្នកធំជាអ្នកមានអំណាចជាអ្នកមានទឹកប្រាក់អីអីហ្នឹងឃើញហាក់ដូចជាមានការឲ្យតម្លៃច្រើនទៅលើអ្នកនឹងអញ្ចឹងអ្នកដែលគាត់ស្មោះត្រង់នឹងតួនាទីនឹងការងារបម្រើជាតិបម្រើសង្គមនឹងត្រូវបានគេមិនសូវជាយកចិត្តទុកដាក់ទៅលើគាត់អីអញ្ចឹងណាអញ្ចឹងហើយយើងចង់ឲ្យមានការគិតគូរលើបញ្ហាហ្នឹងគួរតែកុំយកកងកម្លាំងប្រដាប់អាវុធមកពាក់ព័ន្ធទៅនឹងរឿងនយោបាយបន្តទៀតអីពីព្រោះយើងគិតថាការធ្វើបែបនេះវាប៉ះពាល់ហើយមួយទៀតកងកម្លាំងប្រដាប់អាវុធដែលធ្វើឲ្យបាត់តម្លៃហ្នឹងក៏មានដែរអ្នកខ្លះគាត់បែរជាទៅបំរើឲ្យក្រុមហ៊ុនហើយក្រុមហ៊ុននឹងបំរើក្រុមហ៊ុនយ៉ាងម៉េចវិញពូដូចជាពេលខ្លះគាត់ទៅការពារណាកាលពីគណៈជាតិចុះមកគឺពេលដែលចុះទៅយើងឆ្ងល់ដែរពេលក្រុមហ៊ុនយើងទៅបែរជាឃើញមានកម្លាំងប្រដាប់អាវុធហ្នឹងគាត់ការពារគាត់ថាគាត់មិនឲ្យចូលគាត់ស្ដាប់បញ្ជាមេគាត់ចុះអាហ្នឹងវាខុសច្បាប់ទេពូបាទជាធម្មតាកងកម្លាំងប្រដាប់អាវុធជាកងកម្លាំងរបស់ជាតិកងកម្លាំងបំរើឲ្យប្រជាពលរដ្ឋក្នុងនាមគាត់អត់អាចទៅបម្រើក្រុមហ៊ុនទេហើយនៅពេលដែលពលរដ្ឋមានបញ្ហាទំនាស់វិវាទជាមួយក្រុមហ៊ុនជាពិសេសរឿងដីធ្លីអីជាដើមអញ្ចឹងហើយនៅពេលដែលពលរដ្ឋមានវិវាទគាត់ក្នុងនាមគាត់ជាអ្នកអភិបក្រិតឬអ្នកការពារប្រយោជន៍ជាតិប្រយោជន៍សង្គមនឹងត្រូវហ៊ានចេញមកការពារពលរដ្ឋពួកមើលទៅគាត់បែរជាមិនអញ្ចឹងឯងគាត់បែរជាការពារហើយសំបីតែយើងទៅយើងនិយាយជាមួយគាត់ឲ្យស្រួលដើម្បីសុំទៅជួបជាមួយខាងក្រុមហ៊ុននេះគាត់ថាបញ្ជាមេជាអីការពារមិនឲ្យយើងទៅជួបទៅទៀតអញ្ចឹងយើងគិតថាការដែលប្រើប្រាស់កម្លាំងប្រវត្តិខុសរបៀបនេះយើងគួរបញ្ឈប់ទៅប៉ុន្តែខ្ញុំក៏បានមើលឃើញដែរកន្លងមកដូចជាខាងរដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកបានហាមដាច់ខាតមិនឲ្យមានការប្រើប្រាស់កម្លាំងប្រដាប់អាវុធហ្នឹងណាប៉ុន្តែយើងឃើញថាក្រោយពីហ្នឹងមកក៏មានក្រុមហ៊ុនខ្លះបានដកក្រុមហ៊ុនខ្លះក៏នៅតែមានអញ្ចឹងទៅហើយយើងឃើញហើយកាលណាមានការប្រើប្រាស់អញ្ចឹងវាធ្វើឲ្យបន្ថោកបន្ទាបនៅតម្លៃរបស់កម្លាំងប្រដាប់អាវុធដែលជាកម្លាំងរបស់ជាតិហ្នឹងណាអញ្ចឹងក្នុងការដែលលើកឡើងផ្នែកយើងនេះមិនមែនជាការចង់វាយប្រហារទៅលើខាងកម្លាំងប្រដាប់អាវុធអីទេគឺយើងចង់ឲ្យមានការប្រើប្រាស់កងកម្លាំងរបស់យើងនឹងឲ្យបានត្រឹមត្រូវដើម្បីជាដំគុណតម្លៃរបស់ពួកគាត់នឹងក្នុងជាតម្លៃមួយដើម្បីប្រើប្រាស់សម្រាប់សង្គមជាតិនិងប្រយោជន៍រួមរបស់ប្រជាពលរដ្ឋទាំងមូលមិនមែនតែទៅបម្រើតែក្រុមផ្នែកក្រុមហ៊ុនឬអ្នកមានប្រាក់ឬក៏អ្នកមានអំណាចផ្នែកនយោបាយណាមួយទេយើងមិនចង់ឲ្យបញ្ចប់នៅបញ្ហាហ្នឹងបើសិនជានៅតែមានអ្នកមានអធិបុលប្រើប្រាស់នៅអំណាចប្រដាប់អាវុធរបៀបហ្នឹងវាហានិភ័យណានៅក្នុងសង្គមលទ្ធិប្រជាធិបតេយ្យមួយដែលកំពុងតែមានការ
អាបៀបថាប្រកួតប្រជែងមួយដែលចេះតែប្រើនៅឥទ្ធិពលហ្នឹងដើម្បីធ្វើការដាក់សម្ពាធអញ្ចឹងណាអញ្ចឹងវាមិនមានអាភាពទៅណាមានការប្រើប្រាស់ទៅបង្កភាពឈឺចាប់ទៅអាភាពឈឺចាប់ហ្នឹងហើយដែលជាបង្កឲ្យមានសង្គ្រាមអីកើតឡើងអញ្ចឹងយើងឃើញយើងងាកត្រឡប់ទៅវិញទៅឆ្នាំថ្ងៃ23ដុល្លារឆ្នាំ1991ដែលជាហេតុផលដែលគេបញ្ចប់ឲ្យមានសង្គ្រាមស៊ីវិលនៅកម្ពុជារវាងខ្មែរនិងខ្មែរនោះដោយសារតែភាពឈឺចាប់ការសាងភាពឈឺចាប់រវាងគ្នានិងគ្នាដោយប្រើប្រាស់ចុងកណ្ដុងនឹងហើយបានខ្មែរអត់បញ្ចប់ចំនួនគ្នាបានមានបាទអ្នកណាខ្លាំងមានអាវុធបែបនេះមានអាវុធបែបនោះតែទៅបាញ់គ្នាទៅប៉ុន្តែស្លាប់អ្នកណាគឺស្លាប់ខ្មែរនឹងឯងអញ្ចឹងហើយបានជាការដែលកិច្ចព្រមព្រៀងក្នុងស្មារតីនៃទីក្រុងប៉ារីសនោះគឺគេចង់ឲ្យបញ្ចប់ការប្រើប្រាស់ចុងកណ្ដុងមកដោះស្រាយបញ្ហានឹងឯងអញ្ចឹងយើងក្នុងចំណុចនេះយើងមិនគួរណាយកកងកម្លាំងប្រាប់អាវុធមកជាប់ពាក់ព័ន្ធទៅនឹងរឿងនយោបាយទេគួរតែទុកដ ਲਾਈ កឲ្យគាត់ក្នុងនៃជាអ្នកអព្យាក្រឹតដើម្បីការពារនៅផលប្រយោជន៍នៅសង្គមជាតិរបស់យើងជាពិសេសការពារនៅសន្តិភាពសង្គមសម្រាប់ប្រជាពលរដ្ឋយើងទាំងអស់គ្នាដោយមិនប្រកាន់និន្នាការនយោបាយឬក៏ទស្សនៈណាមួយនោះទេបាទបាញ់មិញក៏ពូបាននិយាយអំពីបាទកងកម្លាំងប្រដាប់អាវុធចូលទៅក្នុងវិស័យនយោបាយផងដែរចុះខ្ញុំចង់សួរលោកពូថាតើបើមេកងកម្លាំងប្រដាប់អាវុធធំធំមានភាគច្រើនមាននៅឈ្មោះនៅក្នុងជាសមាជិកបាទអញ្ចឹងទៅតើវាប៉ះពាល់អីខ្លះនៅដល់កម្ពុជាបាទបាទយើងជាកាលណាធម្មតាមេប្រដាប់អាវុធទាំងអស់ដែលជាអ្នកធំនៅក្នុងមន្ត្រីបកនយោបាយជាមិនផុតទេគាត់ត្រូវតែប្រើឥទ្ធិពលរបស់គាត់ដើម្បីឲ្យអ្នកក្រោមបង្គាប់របស់គាត់ស្ដាប់គាត់បាទអញ្ចឹងហើយបើសិនជាអ្នកនឹងគាត់មិនស្ដាប់គាត់នឹងប្រឈមទៅនឹងការដាក់ទោសទណ្ឌពិន័យការដកតួនាទីអីជាដើមអញ្ចឹងណាអញ្ចឹងហើយបើសិនជាយើងនៅតែបន្តរបៀបនេះយើងពិបាកនិយាយពាក្យថាអព្យាក្រឹតទៅរួចណាពីព្រោះបើសិនជាអព្យាក្រឹតបើយើងមើលឃើញទៅគួរតែដកនៅកម្លាំងប្រដាប់អាវុធនេះចេញជាស្ថាប័នជាតិមួយដាច់ដោយឡែកពីអ្នកនយោបាយទាំងអស់អ្នកនយោបាយអត់ត្រូវមានតួនាទីនៅពីលើក្រមកងកម្លាំងប្រដាប់អាវុធទេអ្នកនោះគឺត្រូវតែជាស្ថាប័នមួយដែលមានឥទ្ធិពលមានអំណាចហើយមិនឋិតក្រោមអ្នកនយោបាយទាំងអស់ដល់នឹងបានជាថ្ងៃក្រោយយើងអាចគិតថាមានភាពអព្យាក្រឹតភាពទៅរួចតែបើសិនជានៅដូចសពថ្ងៃនេះខ្ញុំគិតថាมันអាចទៅរួចទេបាទបាទចុះលោកពូអញ្ចឹងមានន័យថាកងកម្លាំងប្រដាប់អាវុធអីអស់ហ្នឹងគឺអត់មានសិទ្ធិនយោបាយទេឬក៏យ៉ាងណាដែរបាទបាទគេមានមិនអត់ទេប៉ុន្តែគេមានការបែងចែកនៅពេលដែលខ្លួនបំពេញតួនាទីជាកងកម្លាំងត្រូវតែប្រកាន់ភ្ជាប់នៅតួនាទីដែលមានចែងនៅក្នុងច្បាប់ណាបាទมันអាចយកឆន្ទៈនយោបាយឬក៏ជំនឿផ្នែកនយោបាយនិន្នាការនយោបាយមកនៅក្នុងលោកលំនឹងការបំពេញបេសកកម្មទូនីតិរបស់ខ្លួនទេដូច្នេះត្រូវតែប្រកាន់ចំហឲ្យបែងចែកទូនីតិនឹងឲ្យបានច្បាស់ព្រោះគេផ្ដល់សិទ្ធិឲ្យតែនៅក្នុងការចូលរួមផ្នែកនយោបាយក្នុងកម្រិតមួយមួយគេមានចែងក្នុងច្បាប់ទាំងអស់ប៉ុន្តែដោយឡែកកន្លងមកយើងឃើញថាទាំងរឿងបោះឆ្នោតក្តីទាំងរឿងការអនុវត្តច្បាប់ក្តីដូចជាអត់បានយកក្រមសីលធម៌ការគោរពវិន័យទូនីតិនិងភាពអព្យាក្រឹតភាពរបស់ខ្លួននឹងមកអនុវត្តទេអញ
ចឹងហើយបានជាចេះតែមានការរិះគន់ពីសាធារណជនក៏ដូចជាប្រជាពលរដ្ឋយើងនឹងចេះតែមានការលើកឡើងឬក៏អ្នកនយោបាយមានការលើកឡើងឯងគឺសំខាន់ណាស់ហើយនេះយើងឃើញយើងលើកតែផ្នែកនៅខាងកងកម្លាំងប្រដាប់អាវុធទេប៉ុន្តែមួយទៀតនោះគឺផ្នែកដែលពាក់ព័ន្ធនឹងការអនុវត្តច្បាប់ដែរនោះគឺខាងតឡាការនេះគាត់ត្រូវតែធ្វើការដោយឯករាជ្យភាពដែរប៉ុន្តែយើងឃើញហើយដូចជាឯករាជ្យភាពនេះត្រូវបានមានការរិះគន់ជាច្រើនណាបាទសូមអរគុណលោកខែបន្តិចជួយលោកកាណាបាទពាក់ព័ន្ធនឹងអភិក្រិតភាពរបស់កម្លាំងប្រដាប់អាវុធជាលើកករណីសិក្សាកន្លងមកកងយោធានឹងបានចូលរួមក្នុងការអនុវត្តសាលិកាសាក្រមោះដូចនៅករណីកិច្ចក្តីនៅកំពង់សោមក្រុងកសិនុក្តីមានរឿងកើតឡើងច្រើនដែលមានអំពើហិង្សាដោយសារការប្រើប្រាស់កងកម្លាំងយោធាក្នុងការអនុវត្តសាក្រមហើយថ្មីថ្មីនេះកន្លងមកបន្ទាប់ពីរឿងនឹងកើតឡើងហើយសម្លេចក្លាហោមសរឃើញលោកបានលើកដែរថាមន្ត្រីប្រើកងកម្លាំងយោធាហ្នឹងចូលពាក់ព័ន្ធក្នុងការអនុវត្តសាលក្រមទេពួកឯងធម្មតាតើនគរបាលមន្ត្រីយុទ្ធភ័ពគេមានហើយហើយយើងមិនចាំបាច់ដល់យកទៅហ៊ានទៅអនុវត្តសាលក្រមហ្នឹងដែលធ្វើឲ្យប៉ះពាល់មានអំពើហិង្សាកើតឡើងនឹងចំណុចមួយបាទចំណុចមួយទៀតហ្នឹងរឿងសមាជិកភាពផលគណៈបញ្ញោបាយដែលជាមន្ត្រីយោធាហ្នឹងគេមិនអនុញ្ញាតឲ្យធ្វើជាសមាជិកសកម្មដែលពីសាយអាទិត្យចុះទៅបង្រឹងប៉ៃអីយុវធាអីដែលចុះបង្រឹងប៉ាមិនមែនទេគេមិនអាចចឹងទេវាទំនាស់ផលប្រយោជន៍តួនាទីយើងវាទំនាស់ផលប្រយោជន៍ដល់អញ្ចឹងគេថាគាត់តែឃើញអញ្ចឹងថាអត់លំអៀងបាត់ហើយបាទបាទសូមអរគុណបាទសូមអរគុណលោកពូសំគុណធីមីបាទបងប្អូនអ្នកស្ដាប់ជាទីមេត្រីបាទគឺយើងកំពុងតែពិភាក្សាអំពីអព្យាក្រឹតភាពនៃកងកម្លាំងប្រដាប់អាវុធថាតើបងប្អូនមានជាមតិយោបល់ឬក៏មានជាសំណួរបងប្អូនអាចបាទចូលមកកាន់កម្មវិធីរបស់យើងតាមរយៈប្រព័ន្ធទូរស័ព្ទ3ខ្សែដែលយើងនឹងកម្មវិធីទៀតនេះហើយបងប្អូនក៏អាចខមមិននៅក្នុងបណ្ដាញសង្គម Facebook របស់យើងផងដែរខ្ញុំបាទនឹងធ្វើការបកស្រាយឬក៏អានជូននៅរាល់ខមមិនឬក៏មតិយោបល់ទាំងឡាយណាដែលពាក់ព័ន្ធទៅនឹងប្រធានបទហើយមិនប៉ះពាល់ដល់បុគ្គលណាម្នាក់ឬក៏អង្គព្រះមហាក្សត្របាទប៉ុន្តែមុននឹងចូលទៅដល់ការបាទទទួលប្រិមិត្តគឺខ្ញុំបាទសូមសម្រាប់មួយភ្លែតសិនបាទមន្ត្រីកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីតុលាការដើម្បីការការពារនិងការគោរពច្បាប់ក្រមសីលធម៌គោលការណ៍ប្រជាធិបតេយ្យសេរីពហុបកនិងការបោះឆ្នោតសេរីយុត្តិធម៌ត្រូវតែអព្យាក្រឹតភាពឥតលំអៀងក្នុងការអនុវត្តការងារសន្តិសុខឬនឹងការដោះស្រាយវិវាទតែកតិននឹងគណៈបកនយោបាយនឹងការបោះឆ្នោតមន្ត្រីធ្វើសេចក្តីថ្លែងការណ៍ឬសកម្មភាពគាំទ្រឬប្រឆាំងនឹងគណៈបកណាមួយនោះទេមិនប្រើប្រាស់ធនធានរដ្ឋដើម្បីបម្រើគណៈបកនយោបាយណាមួយដែលខ្លួនពេញចិត្តនោះទេមន្ត្រីចូលរួមក្នុងការរៀបចំឬក្លាយជាមន្ត្រីនៃរចនាសម្ព័ន្ធចាត់តាំងរបស់គណៈបកណាមួយក្នុងស្ថាប័នរដ្ឋខ្លួននោះទេការអនុវត្តនៃមន្ត្រីកងកម្លាំងប្រដាប់អាវុធនិងមន្ត្រីតុលាការត្រឹមត្រូវឥតលំអៀងខាងនយោបាយបានចូលរួមពង្រឹងឯកភាពជាតិនិងនិរន្តរភាពជាតិផលិតដោយ Comfrel ជំរាបសួរប្រិយមិត្តដែលស្ដាប់ជាទីមេត្រីកម្មវិធីសភារដ្ឋាភិបាលនិងអភិបាលកិច្ចនិងពិភាក្សាប្រធានបទអព្យាក្រឹតនៃកងកម្លាំងប្រដាប់អាវុធ
តើលោកអ្នកនាងមើលឃើញថាកងកម្លាំងប្រដាប់អាវុធសពថ្ងៃមានអត្តជាក្រិតភាពហើយឬនៅបើលោកអ្នកនាងមានសំណួរមតិយោបល់ឬចង់ចែករំលែកបទពិសោធន៍សូមទូរស័ព្ទមកកាន់លេខ016 544 398 012 433 437និង015 724 171បាទសូមស្វាគមន៍ប្រិមិត្តអ្នកស្ដាប់ទាំងអស់គ្នាមកក្នុងកម្មវិធីជាតិផ្សាយជាថ្មីបាទថ្ងៃនេះគឺយើងនឹងពិភាក្សាអំពីអព្យាក្រឹតភាពនៃកងកម្លាំងប្រដាប់អាវុធបាទបងប្អូនអាចចូលរួមបញ្ចេញជាមតិយោបល់ឬក៏ជាសំណួរតាមរយៈប្រព័ន្ធលេខទូរស័ព្ទ3ខ្សែដែលយើងបានប្រកាសមុននេះហើយអ្នកទាំងអស់គ្នាក៏អាចខមមិននៅក្នុងបណ្ដាញសង្គម Facebook របស់យើងផងដែរបាទនៅរាល់ការបញ្ចេញមតិយោបល់សូមចូលរួមបញ្ចេញមតិយោបល់ដោយការទទួលខុសត្រូវជាវិញការប្រើប្រាស់ពាក្យអសុរោះជាពិសេសគឺប៉ះពាល់ដល់បុគ្គលណាម្នាក់ឬក៏អង្គព្រះមហាក្សត្របើសិនជាអ្នកបើសិនជាអ្នកទាំងអស់គ្នាបញ្ចេញមតិដោយបាទមិនមានបាទខុសពីគោលការណ៍របស់កម្មវិធីយើងគឺខ្ញុំបាទសូមបាទផ្ដាច់តែម្ដងបាទឥឡូវនេះដោយសារតែមានអ្នកខលចូលរួមមួយអ្នកហើយបាទដូច្នេះខ្ញុំសូមទទួលមួយសិនតែម្ដងបាទគឺ012បាទសូមជម្រាបសួរបាទជម្រាបសួរបាទបាទលោកពូមានឈ្មោះអ្វីដែរមកពីខាងណាដែរបាទខ្ញុំឈ្មោះមានពីខេត្តកណ្ដាលដែរបាទបាទលោកពូមានថាលោកពូមានជាមតិយោបល់ឬក៏ជាសំណួរឲ្យលោកពូមានរយៈពេល2នាទីបាទខ្ញុំចង់សួរទៅលោកករណាណាបើប៉ះនិយាយខុសខ្ញុំអាចលើកឡើងពេលនឹងបានទេបាទលោកពូអាចបញ្ចេញមតិយោបល់បានបាទប៉ុន្តែជឿវាពីអសិរសូមចេញបាទសប្ដាហ៍មុនលោកថាខ្ញុំនឹងអត់ជួបឱកាសដែលបានទូរស័ព្ទចូលនឹងនិយាយទេក៏តែរឿងវាយប្រហារគេបចោលហើយតែខ្ញុំតវ៉ាវិញក្នុងការលើកទូរស័ព្ទហ្នឹងដោយសារលេខទូរស័ព្ទបើអត់ថ្មីគឺគេអត់លើកទេហើយលោកអត់ដឹងរឿងហ្នឹងលោកគេទៅនិយាយអញ្ចឹងនៅកើតនៅតាមប្រព័ន្ធសព្វស្ដាយថាមិនព្រមយកឱកាសហ្នឹងនិយាយមានពីណាមិនចង់និយាយប៉ុន្តែវាមានភាពលំអៀងលេខចាស់គឺគេអត់លើកទេតើតែលេខថ្មីបានគេលើកបាទសម្រាប់បាទលោកពូបដូរលេខទូរស័ព្ទប្រហែលដងហើយបាទជារៀងរហូតហ្នឹងឯងបាទបាទលេខដែលចាស់ចាស់ហ្នឹងគឺលេខស្កតគឺឃើញម្លឹងទេតើលេខថ្មីហើយការឲ្យនីតិនឹងការបាទសូមលោកពូចូលទៅកាន់សំណួរតែម្ដងបាទតែចូលហ្នឹងក៏មានភាពលំអៀងដែរបើសម្រាប់សកម្មជនសង្គ្រោះជាតិដូចជាបាទដូចជាខ្ញុំសូមបិទតែម្ដងបាទដោយសារតែលោកពូនិយាយមិនត្រូវនឹងប្រធានបទទេបាទសូមទទួលមួយរូបទៀតបាទ016បាទសូមជម្រាបសួរបាទលោកពូបាទបាទលោកពូមានឈ្មោះអ្វីដែរហើយមកពីខាងណាដែរបាទបាទខ្ញុំឈ្មោះវីខោពីបាត់ដំបងទេបាទបាទលោកពូវីរិយតាលោកពូមានជាមតិយោបល់ឬក៏មានជាសំណួរអ្វីសូមលោកពូលើកឡើងក្នុងរយៈពេល2នាទីបាទបាទសូមអរគុណច្រើនបាទសប្តាហ៍មុនខ្ញុំបានចូលដែរតកតងនឹងប្រធានបទលោកប្រដិតកាន់លៃបាទបាទលោកពូពេលនោះវាខ្មិនបានចូលខ្ញុំតកតងអំពីការដែលលើកវិសាទុកហ្នឹងថាមូលហេតុអីបានដឹងថាពេលនោះខ្ញុំប្រាប់អត់បានលឺតែនៅពេលដែលខ្ញុំបើកប្រាប់ក្រោយហ្នឹងទើបលឺខ្ញុំចង់បញ្ជាក់ថាការលើកទុកមុនពេលតើតើប្រព័ន្ធទូរស័ព្ទរហូតដល់កន្លះម៉ោងឬ20នាទីហ្នឹងអ្នកដែលប្រិយមិត្តដែលគេកំពុងតែតាមតាម Facebook គេមិនដឹងទេប៉ុន្តែសម្រាប់អ្នកខលចូលវាដឹងច្បាស់ណាស់ថាលើកទុកឬមិនលើកទុកហើយមួយទៀតគឺតម្លៃខ្លួនឯងហ្នឹងដឹងច្បាស់ជាងគេបងខាសខ្លួនឯងលំយើងឬមិនលំយើងឬអយុត្តិធម៌ឬយុត្តិធម៌គឺដឹងខ្លួនឯងហ្មងឧទោសថាខ្លួនឯងបាទលោកសុំចូលទៅប្រធានបទតែម្ដងបាទទេបាទឥឡូវខ្ញុំចូលហើយចូលពាក្យថាពាក្យអតិក្រិតហ្នឹង
បើសិនយើងចង់រកអភិជាក្រឹតនៅមន្ត្រីរាជការឬក៏កងប្រដាប់អាវុធឬអីហ្នឹងគឺយើងស្ដើមនៅខ្លួនឯងកម្មវិធីខ្លួនឯងហ្នឹងគឺរកនៅយុតិធម៌ឬអភិជាក្រឹតពីមុនសិនបើយើងអត់មានទេសូមយើងតែយើងមិនមានអភិជាក្រឹតឬយុតិធម៌ទេយើងទៅរកអីឃើញយើងទៅរកអីបើយើងបាក់ពួកយើងលើកតែប្រព័ន្ធទូតថាណាដែលយើងស្គាល់លេងតែមិនមិនមិនទៅថាបាក់អីផ្សេងហ្នឹងយើងមិនដឹងទេមិនគ្នាយើងមិនគ្នាអីទេបាទសូមបញ្ជាក់ម្ដងទៀតបាទគឺកម្មវិធីយើងសូមទទួលទូរស័ព្ទអ្នកដែលនិយាយត្រូវទាំងប្រធានបទទេបាទហើយក៏ខ្ញុំក៏សូមបញ្ជាក់ពីចំហរបស់អង្គការ Conference នេះគឺយើងប្រកាន់ចំហអព្យាក្រឹតបាទគឺយើងទទួលនៅរាល់សម្លេងទាំងអស់ដែលចូលមកកាន់កម្មវិធីរបស់យើងបាទដូច្នេះខ្ញុំសូមទទួលមួយរូបចុងក្រោយបាទគឺសិន15បាទ Hello បាទបាទបាទសូមជំរាបសួរលោកគ្រូបាទមានឈ្មោះអ្វីដែរហើយមកពីខាងណាដែរបាទបាទខ្ញុំខលពីខេត្តកំពង់ចាមទៅឈ្មោះវិសាលហើយជំរាបសួរបងអូនចារាវុធហើយជំរាបសួរដល់ពីក្មេងទាំងពីរលោកសង្ឃតាំងកាលណានិងលោកសំគុណជំនីផងបាទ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 សូមលោកពូចូលទៅកម្មវិធីប្រតិបត្តិក្នុងរយៈពេល2នាទីបាទបាទអរគុណហើយការចង់ទៅទៅប្រធានរបស់យើងថ្ងៃនេះយើងនិយាយអំពីអភិជាប្រតិភពរបស់កម្លាំងប្រដាប់អាវុធខ្ញុំក៏មើលឃើញចាក់ដៃដែរព្រោះថាក្នុងនាមយើងជាអ្នករស់នៅក្នុងប្រទេសកម្ពុជាណាយើងដឹងហើយថាមូលហេតុអីបានជារដ្ឋាភិបាលតែងតែយកកម្លាំងប្រដាប់អាវុធប្រើជាឧបករណ៍ដើម្បីការពារអំណាចរបស់ខ្លួនហើយមិនប្រើនៅប្រព័ន្ធយុទ្ធសាស្ត្រអាហ្នឹងតើវាមូលហេតុអីបានជារដ្ឋាភិបាលគេអាចធ្វើអញ្ចឹងទៅបានតើវាអាចចាត់ទុកថាជាប្រទេសមួយប្រកបដោយលទ្ធិប្រជាធិបតេយ្យដូចជានៅប្រទេសថៃក្តីប្រទេសសេរីប្រទេសសហរដ្ឋអាមេរិកក្តីក៏ដូចជាសហភាពអឺរ៉ុបក្តីណាដូច្នេះខ្ញុំគិតថាចំពោះកម្លាំងប្រដាប់អាវុធបើមានទូនីតិនៅក្នុងគណៈបកនយោបាយហើយមានប្រើហិង្សាអញ្ចឹងយ៉ាងស្គួតទៅកាន់វាខ្ញុំថាដូចជារដ្ឋត្រីការពារជាតិក៏ធ្លាប់ឆៃក៏មានទៅដល់អ្នកណាដែលប្រឆាំងរដ្ឋាភិបាលគឺវាយបាក់ខ្មិញវាយអញ្ចឹងណាស្គួតថាតើពាក្យសម្ដីហ្នឹងវាអាចសមខ្លាយខ្លួនទៅជាមេតបដឹកនាំសម្រាប់ប្រទេសមួយបម្រើឲ្យប្រជាប្រដ្ឋខ្មែរដែរទេអញ្ចឹងគេចំណុចហើយខ្ញុំដឹងហើយថាធម្មតាបើសិនជាមិនការពារណាមានអំណាចព្រោះមិនបំស័កគាត់ឡើងចឹងអាចចំណុចហ្នឹងហើយដែលខ្ញុំឃើញថាព្រោះមិនតែនយោបាយចឹងស្បតែជាឧបករណ៍ទេបម្រើខ្ញុំក៏ប្រសាដែរសម្ដែងខ្ញុំតែគាត់ប្រកែប្រកើតណារឿងបាក់ដែលហៅថាអ្នកនយោបាយអង្គបម្រើគាត់ព្រោះជាឆ្នាំយកឧបករណ៍គាត់ដើម្បីជួយដល់លទ្ធិជាតិបតៃខ្ញុំចង់សួរតាលោកគុណធម៌ថាតើប្រទេសកម្ពុជារហងៃហ្នឹងបើអ្នកនយោបាយខុសពីសំនឹងស៊ីស្បតែជាអាយងរបស់គណៈបាទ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 សូមលោកពូបាទគឺបាទសូមបាទខ្ញុំសោកស្ដាយមែនទែនដែលលោកពូបាទបានប្រាប់ពាក្យសម្ដីអធិរោះដូច្នេះខ្ញុំសូមកាត់ផ្ដាច់តែម្ដងសូមបញ្ជាក់ថាកម្មវិធីយើងគឺមិនទទួលនៅរមតិយោបល់ណាដែលមានពាក្យអធិរោះឬក៏ចាក់ឆ្ងាយនឹងវិធានបទណានោះទេបាទបាទសូមបាទលោកពូគុណធីមីបាទលោកពូអាចឆ្លើយទៅនឹងសំណួររបស់គាត់ដែលបានលើកឡើងតែម្ដងបាទបាទពាក្យព័ន្ធរឿងលោករដ្ឋមន្ត្រីក្រសួងការពារជាតិមានប្រសាសន៍ថាគម្រាមថាវាយបាក់ធ្វេងបាក់អីនេះនេះជាក្រុមការងារនេះមិនមែនជាការងាររបស់អង្គភាពយោធាទេអង្គភាពយោធាគេអនុវត្តទៅតាមច្បាប់វាបើសិនជាបុគ្គលណាប្រព្រឹត្តខុសនីតិវិធីច្បាប់មានទេត្រូវធ្វើតាមនីតិវិធីមិនត្រូវប្រាអំពើហិង្សាទៅវាយទៅកាប់ទៅចាក់ឬក៏បាញ់សម្លាប់អីទេហ្នឹងគាត់ថាជាការដែលគាត់និយាយខ្ញុំគិតថាវាគេផ្លូវការទេប៉ុន្តែគាត់ថាក៏គាត់បានគិតដែរថាក្រោយមកគឺគាត់ក៏មិនដែរឃើញនិយាយទៀតដែរប៉ុន្តែគាត់ថា
តាមទួលនីតិតាមច្បាប់អត់ត្រូវទេមានការអីទោះបីជាចោលជាស្អីក៏ដោយគេធ្វើតាមច្បាប់នីតិវិធីមានបាទសូមបាទបាទបាទសូមអរគុណលោកគ្រូសំគុណធីមីបាទខ្ញុំសូមធ្វើការអានខមមិននៅលើបណ្ដាញសង្គម Facebook តែម្ដងបាទបាទ account Facebook ឈ្មោះសុកលីនបានលើកឡើងថាកងទ័ពខ្មែរមិនមានឯករាជ្យភាពទេគឺស្ថិតនៅក្រោមបាទបកនឹងគ្រួសារហើយ account ឈ្មោះប្រៃមីនបានលើកឡើងថាមិនខុសពីពួកលោកទេបើសិនបើលោករៀនបានច្រើនសញ្ញាបត្រខ្ពស់លោកនឹងមានទំនាក់ទំនងខ្ពស់នៅក្នុងអង្គភាពហើយបាទលោកដាវីតបានលើកឡើងថាបញ្ហាទំនាស់ដីធ្លីកងកាបាទតែងតែមានការប្រើប្រាស់កងទ័ពឬប្រើកងកម្លាំងប្រាប់អាវុធហើយក៏មានសំណួរលោកពូបាទបានសួរថាកងកម្លាំងប្រាប់អាវុធរាល់ថ្ងៃគឺទទួលប្រាក់ខែពីណាហើយត្រូវបម្រើអ្នកណាបាទដូច្នេះខ្ញុំសូមលើកសំណួរនេះទៅកាន់លោកពូសង្ឃសានកាណារ៉ែមដែរបាទបាទអរគុណមានសំណួរអល់អល់ច្រើនហើយក៏មានទស្សនៈបងប្អូនយើងចូលរួមច្រើនហើយមុននេះខ្ញុំអត់ដឹងថាតើខ្ញុំបានលើកឡើងយ៉ាងម៉េចទេខាងបងបងនិយាយចំទៅខ្ញុំដឹងថាផែជិបពួកគាត់គឺអ្នកដែលនៅខាង LDP ណាហើយមួយទៀតនោះគឺខ្ញុំសោកស្ដាយពីព្រោះខ្ញុំបានលើកនេះគឺក្នុងន័យល្អទេហើយយើងចាក់ស្ដែងបើនិយាយថាពួកយើងខ្ញុំមិនអាព្យាក្រឹតនោះខ្ញុំដូចជាពិបាកទទួលយកដែរពោះមុននេះយើងឃើញហើយដូចខាងម្នាក់ទាំងអស់គ្នាបានចូលមកហើយចុងក្រោយមានលោកពិសាលមកទៀតលោកពិសាលគ្រាន់តែប្រើពាក្យអសរោះភ្លាមយើងកាត់ផ្ដាច់ភ្លាមណាអញ្ចឹងបានន័យថាយើងមិនកាត់ផ្ដាច់តែក្រុមណាមួយហើយមិនគិតថាក្រុមណាមួយទេយើងមានការផ្ដោតសិតដូចគ្នាប៉ុន្តែក្រុមលោកអ្នកទេដែលធ្វើឲ្យបាត់បង់នៅឱកាសទាំងអស់ហ្នឹងហើយយើងឃើញទីមួយខ្ញុំចង់និយាយខ្ញុំអត់ដឹងថាអ្នកទាំងអស់គ្នាប្រើមធ្យោបាយដោយការប្រមាថគ្នានេះបានជាគុណប្រយោជន៍អ្វីទេខ្ញុំក៏អត់យល់ព្រោះបើយើងនិយាយអំពីតម្លៃហើយពាក្យខ្មែរយើងមានពាក្យពីរស់ពីសារច្រើនណាពាក្យសិលធម៌សុជីវធម៌ជាច្រើនហើយខ្ញុំគិតថាពាក្យទាំងអស់នេះទេដែលនិយាយទៅធ្វើឲ្យភាគីម្ខាងនឹងគាត់អាចស្ដាប់បានគាត់អាចមានភាពទទួលយកពីការរិះគន់ពីការកែប្រែគ្នាយកមកធ្វើការរកដំណោះស្រាយរួមគ្នាទៅគឺចប់ហើយប៉ុន្តែខ្ញុំស្កត់សម្គាល់ក្នុងនាមខ្ញុំវាគ្មិនមិនមែនតែនៅខាងវិសុខខំហ្វ្រែលនេះទេគឺវិសុខផ្សេងក៏អញ្ចឹងដែរគឺយើងចូលមកមុននឹងការចាប់ផ្ដើមខ្ញុំឃើញទីអ្នកសម្របសម្រួលលោកតែងតែលើកកាលណាមិនចំប្រធានបទគេគាត់មានសិទ្ធិក្នុងការកាត់ផ្ដាច់ប៉ុន្តែខ្ញុំក៏សម្គាល់ថាលោកមានលើកឡើងវាអត់ត្រូវប្រធានបទអញ្ចឹងគេកាត់ផ្ដាច់ហើយបែរជាលោកមានការអអន់សពន់ចិត្តក្នុងរឿងហ្នឹងណាហើយទោះបីលោកទៅបដូផ្លាស់នៅលេខទូរស័ព្ទប្រមាណ100លេខទៀតយកមកនិយាយក៏អត់ប្រយោជន៍ដែរព្រោះលោកនិយាយទៅគឺអត់ចូលនៅប្រធានបទដែលអ្នកសម្របសម្រួលគេបានដាក់មកហើយលោកយកឱកាសហ្នឹងមកតែអវ័យប្រហាគ្នាមកជេរប្រមាថគ្នាអីហ្នឹងតើវាជារឿងមួយល្អទេសម្រាប់ជាការជួយកែលម្អនៅបញ្ហារបស់សង្គមជាតិរបស់យើងហ្នឹងអញ្ចឹងយើងគួរតែបដូរអេរិយាបទនេះវិញមកនិយាយអំពីអវ័យដែលត្រប់នឹងប្រធានបទជាទស្សនៈជាសំណួរដើម្បីធ្វើការបកស្រាយឲ្យលោកអ្នកស្ដាប់ឬក៏ប្រិយមិត្តអ្នកស្ដាប់នឹងបានយល់អានឹងវារឿងល្អប្រសើរជាងហើយអាចថាមានគុណតម្លៃជាងនៃការជេរប្រមាថគ្នាបែបអសិលធម៌បែបនេះទៅវិញទេបាទបាទមួយទៀតខ្ញុំចង់ឆ្លើយតបនឹងសំណួរពាក់ព័ន្ធទៅនឹងរឿង
រៀនខ្ពស់សញ្ញាបត្រខ្ពស់ខ្ញុំមិនជាជំទាស់ទេបើសិនជាការដែលតែងតាំងតួនាទីមិនថាក្មេងព្រោះក្មេងខ្លះគាត់មានសមត្ថភាពណាគាត់មានចំណេះដឹងទៅរៀនសូត្របានពីបរទេសមកហើយមកបម្រើជាតិបម្រើសង្គមពិតប្រាកដហើយការតែងតាំងតួនាទីទាំងអស់ហ្នឹងធ្វើឡើងតាមនីតិវិធីត្រឹមត្រូវអានឹងខ្ញុំលើកទឹកចិត្តឲ្យខ្ញុំសូមគោរពអំពីរឿងហ្នឹងប៉ុន្តែដោយឡែកលោកដែលបានលើកឡើងគួរតែទទួលស្គាល់អំពីបរិបទនៅក្នុងប្រទេសកម្ពុជាផងថាតើអ្នកទាំងអស់ហ្នឹងពិតជាគ្រប់គ្នានឹងបានរៀនខ្ពង់ខ្ពស់ទេណាឬក៏គាត់ទាំងបានឡើងដោយសារខ្សែស្រឡាយដោយសារប៉ពួកដោយសារប្រើប្រាស់នៅអំពើពុករលួយអីផ្សេងផ្សេងដើម្បីបានតួនាទីបានឯកណាអ្នកទាំងអស់ហ្នឹងក៏អាចបានរៀនសូត្រហើយយកតួនាទីបានដោយការប៉ពួកដោយប្រើប្រាស់លុយដោយប្រើប្រាស់អ្នកមានអំណាចអន្តរាគមទៅយកតួនាទីហ្នឹងអញ្ចឹងហើយការអនុវត្តហ្នឹងគឺអ្នកនឹងអនុវត្តអត់បានល្អទេវាទៅជារំលោភបំពានទៅលើសិទ្ធិរបស់ជីវរដ្ឋរំលោភបំពានទៅលើគោលការណ៍កងកម្លាំងប្រដាប់អាវុធអីទាំងអស់ហ្នឹងហើយអញ្ចឹងវាអត់មានអីដែលបានទទួលបាននៅការគោរពពីខាងសាធារណជនក៏ជីវរដ្ឋទេហើយចំពោះមួយរឿងពាក់ព័ន្ធនឹងប្រាក់ខែហើយនឹងត្រូវបំរើអ្នកណាជាការពិតបើយើងនិយាយអំពីប្រាក់បិវត្តរបស់មន្ត្រីរាជការកងកម្លាំងប្រដាប់អាវុធទាំងអស់ហ្នឹងគឺបានពីប្រជាពលរដ្ឋតែឲ្យខ្ញុំថាពលរដ្ឋជាអ្នកបងពូនជូនរដ្ឋហើយរដ្ឋហ្នឹងគឺមានអាណត្តិដោយការបោះឆ្នោតមិនមែនអ្នកខ្លះនោះខ្ញុំស្ដែងទៅលើថាជាម៉ែជាឪមិនមែនម៉ែឪអីទេពលអនាគតរបស់រដ្ឋាភិបាលគឺជាការទទួលខុសត្រូវជាកតបកិច្ចមានអនាគតហើយអ្នកនឹងត្រូវតែមានកតបកិច្ចធ្វើការការពារផលប្រយោជន៍ប្រជាពលរដ្ឋព្រោះស៊ីប្រាក់ខែពលរដ្ឋបម្រើត្រូវតែបម្រើប្រជាពលរដ្ឋនឹងហើយព្រោះបើសិនជាទៅខ្ចីយកឈ្មោះប្រទេសទៅខ្ចីក៏មានប្រទេសនឹងត្រូវមានពលរដ្ឋដែរបានទៅខ្ចីគេបានណាឈ្មោះប្រទេសពាក្យពលរដ្ឋនេះគឺរដ្ឋនេះគឺត្រូវមានពលរដ្ឋបាទមានទឹកដីមានការគ្រប់គ្រងរដ្ឋបាលអីទាំងអស់ហ្នឹងហើយបាទអញ្ចឹងហើយយើងត្រូវតែការពារនិងបម្រើប្រជាពលរដ្ឋព្រោះប្រាក់ខែទាំងអស់ហ្នឹងបើកពីប្រជាពលរដ្ឋពលរដ្ឋបងប្អូនជូនរដ្ឋណាបាទបាទសូមអរគុណលោកពូសំគុណធីមីបាទមាន account Facebook ឈ្មោះឈៀងលីជីងបាទបានសួរសំណួរមកកាន់កម្មវិធីថារដ្ឋាភិបាលសប្តាហ៍ថ្ងៃគាត់តែងយកកងកម្លាំងសមត្ថកិច្ចចម្រុះមកប្រើប្រាស់ក្រោមលេសរក្សាសណ្ដាប់ធ្នាប់សង្គមតើកងកម្លាំងសមត្ថកិច្ចទាំងនោះអាចមានទោសដែរឬទេបើសិនបើបំពេញតួនាទីនោះមិនត្រូវនឹងដែនសមត្ថកិច្ចរបស់ខ្លួនបាទសូមលោកគ្រូសំគុណធីមីសូមអរគុណដែលយើងជាប្រទេសប្រកាន់យានីតិរដ្ឋដូច្នេះកាលណាពាក្យថានីតិរដ្ឋយកច្បាប់ជាធំអ្នកទាំងអស់គ្នាជាប្រជារដ្ឋទាំងមន្ត្រីទាំងនិមិត្តទាំងអស់យើងទាំងអស់គ្នាត្រូវគោរពច្បាប់មិនថាប្រជាពលរដ្ឋឯតឡាកាថាទាំងអស់គ្នានៅក្នុងប្រទេសហ្នឹងគោរពច្បាប់ហើយគោរពច្បាប់បើសិនជាអ្នកនោះធ្វើខុសច្បាប់ត្រូវមានទោសហើយបាទនេះយើងនិយាយដូច្នេះយើងមើលសកម្មភាពកណ្ដាលសកម្មភាពមិនថាតែទាហានទេប៉ូលីសទេអ្វីក៏ដោយតែមើលសកម្មភាពទៅធ្វើទៅខុសច្បាប់គឺអ្នកនោះត្រូវទទួលខុសត្រូវចំពោះមុខច្បាប់បាទបាទនេះថាត្រូវទទួលទោសហើយបាទមិនមែនច្បាប់អនុវត្តតែប្រជាជននេះតែជនខ្លួនត្រង់ទេមន្ត្រីអត់អនុវត្តទេគឺទាំងអស់គ្នាទូទាំងប្រទេសហ្នឹងអានឹងឲ្យនីតិរដ្ឋបាទហើយរដ្ឋាភិបាលយើងក៏សារនិយាយដែរអនុវត្តនីតិរដ្ឋដូច្នេះគេត្រូវអនុវត្តនីតិរដ្ឋបាទនេះថាអនុវត្ត
គ្រប់គ្នាទាំងអស់ឲ្យស្មើភាពគ្នាចំពោះមុខច្បាប់ណាអ្នកណាធ្វើខុសគឺមានទទួលកំហុសបាទទទួលបាទបាទសូមអរគុណលោកពូសំគុណធីមីតើលោកពូសង្ស័យកណ្ណាមានអីចង់បន្ថែមទេបាទសំទោសមិញទេបាទគាត់គាត់ធ្វើថាការប្រើប្រាស់កងកម្លាំងចម្រុះមកបង្ក្រាបបាទបាទថាថ្ងៃឲ្យតែមានគាត់រដ្ឋាភិបាលតែងតែប្រើប្រាស់កងកម្លាំងសមត្ថកិច្ចចម្រុះមកប្រើប្រាស់ក្រោមលេសរក្សាសន្តិភាពអញ្ចឹងគាត់ចង់សួរថាតើការប្រើប្រាស់បែបហ្នឹងវាខុសច្បាប់ដែរឬទេហើយកងកម្លាំងសមត្ថកិច្ចហ្នឹងបើសិនជាគាត់បម្រើទៅវាមិនត្រូវដែរសមត្ថកិច្ចរបស់គាត់បាទបាទខ្ញុំសូមលើកបញ្ហានេះយើងឃើញការពិតវាមានយើងត្រូវបែងចែកប្រទេសណាក៏គេមានដែរកងកម្លាំងណាប៉ុន្តែបើគេប្រើឲ្យត្រឹមត្រូវរឿងឲ្យត្រូវតួនាទីបាទរឿងខ្លះយើងឃើញដែរមានណាប្រជាពលរដ្ឋយើងខ្លះគាត់អត់ស្ដាប់ការណែនាំដែរដូចជាការរៀបចំស្ដាប់ធ្នាប់តាមដងផ្លូវតាមអីចឹងណាព្រោះវាយើងឃើញថាតាមដងផ្លូវមួយចំនួនកន្លែងធ្វើការលក់ដូរមួយចំនួនអាជីវកម្មហ្នឹងក៏វាមានភាពរឿងអនាធិបតេយ្យដែរដោយវាប៉ះពាល់ទៅដល់ការធ្វើដំណើររបស់សាធារណជននៅតាមដងផ្លូវអីចឹងណាអញ្ចឹងអាការរៀបចំដោយកងកម្លាំងប្រាប់ដោះស្រាយបញ្ហាហ្នឹងវាជាមិនបញ្ហាទេប៉ុន្តែមួយទៀតនោះគឺរឿងពាក់ព័ន្ធទៅនឹងការបញ្ចេញមតិទាមទារតវ៉ារបស់ប្រជាពលរដ្ឋដែលគាត់មានបញ្ហាភាគច្រើនគេថាជាការចាត់វិធានការទប់ស្កាត់ឬក៏បង្ក្រាបទៅលើនឹងដើម្បីការពារសណ្ដាប់ធ្នាប់អានឹងខ្ញុំគិតខាវាមិនមែនជារឿងអញ្ចឹងទេប៉ុន្តែបើសិនជាយើងក្នុងន័យថាបើសិនជាពលរដ្ឋគាត់មកទាមទារតវ៉ាមានន័យថាការតវ៉ារបស់គាត់ការដាក់ពាក្យបណ្ដឹងតាមសន្តិវិធីតាមនីតិវិធីរបស់គាត់នឹងត្រូវបានអាជ្ញាធរពាក់ព័ន្ធរបស់រដ្ឋនឹងអត់បានដោះស្រាយទេអញ្ចឹងគាត់ចេះតែឡើងមកធ្វើការទៀមទាតវ៉ានៅក្នុងរាជធានីភ្នំពេញអានឹងខ្ញុំនិយាយរឿងកើតទៀមតវ៉ានៅពេលដែលឡើងមកគាត់យកអលេសនឹងដើម្បីធ្វើការចាត់វិធានការទៅប៉ុន្តែយើងឃើញហើយពួកគាត់បើសិនជាយើងជាអាជ្ញាធរដែលគិតគូរពីពលរដ្ឋបំរើប្រជាពលរដ្ឋយើងសម្របសម្រួលគាត់វិញបើសិនជាគាត់ប៉ះពាល់សណ្ដាប់ធ្នាប់យើងត្រូវធ្វើយ៉ាងម៉េចឲ្យគាត់អាចស្របតាមសណ្ដាប់ធ្នាប់នឹងយើងរៀបគាត់ទៅណាដើររបៀបម៉េចដើរជាក្រុមដើរជាជួរឲ្យគាត់ទៅដល់ទីតាំងដែលគាត់ចង់បានដាក់ពាក្យបណ្ដឹងនឹងទៅណាអញ្ចឹងទៅយើងអានឹងមួយហើយមួយទៀតនៅរឿងដែលមានការជួបជុំប្រមូលផ្ដុំអ្នករឿងដែលរឿងពាក់ព័ន្ធទៅនឹងខាងសំយើងធ្វើពិធីផ្សេងផ្សេងណាកម្មវិធី8មីនាកម្មវិធីទិវាសិទ្ធិមនុស្សអីជាដើមអញ្ចឹងយើងឃើញថាមានពាក់ព័ន្ធទៅនឹងកម្មវិធីទាំងអស់ហ្នឹងវាធ្វើឲ្យប្រើប្រាស់នៅកម្លាំងចម្រុះទៅទប់ស្កាត់កម្លាំងខ្លះហ្នឹងគឺវាលើសលប់ទៅទៀតអញ្ចឹងណាវាធ្វើឲ្យរារាំងទៅដល់សិទ្ធិរបស់ពួកគាត់ហើយបើយើងនិយាយអំពីបញ្ហាទាំងអស់ហ្នឹងយើងឃើញកម្លាំងដែលគាត់បានដាក់មកហ្នឹងមិនមែនជាអ្នកជួយការពារសណ្ដាប់ធ្នាប់អ្វីទេគឺមកដល់គឺហាក់ដូចជាបង្ហាញនៅរូបភាពគម្រាមកំហែងទៅលើប្រជាពលរដ្ឋឬក៏អ្នករៀបចំនឹងទៅវិញទាំងបុណ្យសិទ្ធិមនុស្សបុណ្យអីកន្លងមកយើងមើលឃើញគ្រប់គ្នាហើយមួយទៀតរឿងពាក់ព័ន្ធការជួបជុំដោយរឿងបណ្ឌិតក្លោកប្រកែមលីហ្នឹងដូចម្សិលមិញមានការលើកឡើងខ្លះហើយព្រោះយើងធ្វើបែបជាពិធីសាសនាគេតម្រូវឲ្យមានការទៅជាជូនដំណឹងឬក៏សុំច្បាប់ឯកដើមហ្នឹងមិនមែនជាបាតកម្មទេព្រោះនៅក្នុងច្បាប់បាតកម្មក្នុងមាត្រា3កថាកម្មទី3នោះគឺ
បានបញ្ជាក់យ៉ាងច្បាស់ហើយគឺពិធីបែបសាសនាមិនត្រូវបានជូនដំណឹងទេអញ្ចឹងយើងឃើញហើយថាវាជារឿងមួយដែលយើងមិនអាចទទួលយកហើយបើយើងនិយាយអំពីផ្លូវច្បាប់តែនៅក្នុងរដ្ឋធម្មនុញ្ញយើងក្តីបាទនៅក្នុងកតិកាសញ្ញាស្តីពីសិទ្ធិពលរដ្ឋនិងនយោបាយយើងឃើញមាត្រា19ហ្នឹងបានចែងច្បាស់ណាការបញ្ចេញមតិរបស់ប្រជាពលរដ្ឋសិទ្ធិបញ្ចេញមតិមិនត្រូវមានការជ្រៀតជ្រែកអីពីរដ្ឋាភិបាលទេហើយក្នុងហ្នឹងគេបានបញ្យលថាមិនត្រូវយកលេសណាមានអាសេចក្តីបញ្យលបន្ថែមហ្នឹងមិនត្រូវយកលេសដែលប៉ះពាល់សម្ដាប់ធ្នាប់សាធារណៈដើម្បីធ្វើការរាំងខ្ទប់រៀបរៀងនៅសិទ្ធិសេរីភាពរបស់ប្រជាពលរដ្ឋទេអញ្ចឹងគេដឹងដូចគ្នាខាងអន្តរជាតិគេយល់ថាព្រោះរដ្ឋាភិបាលដែលគាត់មានចរិតមិនទទួលយកនៅការរិះគន់អីហ្នឹងតែងតែធ្វើការរៀបរៀងអំពីការបញ្ចេញមតិរបស់ប្រជាពលរដ្ឋឬការទាមទារតវ៉ាអីហ្នឹងនឹងហើយបានជាមានការបកស្រាយបន្ថែមរបស់អង្គការសហជីវជាតិបាទបាទបាទនេះគឺខ្ញុំចង់បាទលោកពូមានគេសួរសំណួរមួយថាតើធ្វើដូចម្តេចទើបអាចបាទអ្នកណាឬក៏ស្ថាប័នណាអាចធ្វើឲ្យកងទ័ពហ្នឹងមានអ្នកប្រជាក្រិតភាពបានបាទខ្ញុំថាទាំងអស់នេះទី1គឺយើងត្រូវធ្វើយ៉ាងណាពាក់ព័ន្ធទៅនឹងរឿងសំខាន់ហ្នឹងគឺការចូលរួមរបស់ប្រជាពលរដ្ឋក្នុងការឃ្លាំមើលឲ្យបណ្ដៃស្ថាប័នយើងមានស្ថាប័នដែលអគ្គមេបញ្ជាការកម្ពុជារបស់ប្រទេសយើងគឺព្រះអង្គព្រះមហាក្សត្រលោកដែលឈរជាក្នុងកម្ពុជាហ្នឹងហើយយើងឃើញថាប៉ុន្តែយើងអ្វីដែលជាលំបាកនោះគឺការប្រកួតប្រជែងនៅផ្នែកនយោបាយឬក៏អ្នកនយោបាយនឹងឯងដែលជាអ្នកពាក់ព័ន្ធសំខាន់អញ្ចឹងអ្នកនយោបាយត្រូវតែមូលមាត់គ្នាទៅចែកគ្នាដកនៅកងកម្លាំងនេះឲ្យចេញពីការពាក់ព័ន្ធជាមួយនឹងខ្លួនហើយឲ្យគេទៅនៅឯករាជ្យអាព្យាក្រឹតទៅដើម្បីអីដើម្បីចង់ឲ្យការប្រកួតប្រជែងមួយដើម្បីប្រទេសជាតិយើងឲ្យមានគេហៅថាការប្រកួតប្រជែងក្នុងសង្គមលទ្ធិប្រជាធិបតេយ្យដើម្បីស្មារតីគ្នាបើឲ្យភាគីណាមានកម្លាំងហើយយើងធម្មតាតែមានកម្លាំងប្រើឲ្យមនុស្សកណាទោះបីថាបើថាច្បាប់មិនអនុញ្ញាតក៏ដោយក៏គាត់នៅតែប្រើប្រាស់ដែរដើម្បីធ្វើការយកគេហៅថាជាយុទ្ធសាស្ត្រដើម្បីធ្វើការវាយប្រហារគ្នាអញ្ចឹងអ្នកនយោបាយត្រូវតែចែកគ្នាមូលមាត់គ្នាទាំងអស់សម្រេចថាដើម្បីកុំឲ្យមានហានិភ័យដល់ប្រទេសជាតិកើតតលយុគសង្គ្រាមអីឡើងវិញកងកម្លាំងប្រាប់អាវុធទាំងអស់គឺត្រូវជារបស់ជាតិរបស់ប្រជាពលរដ្ឋមិនត្រូវនៅក្នុងពាក់ព័ន្ធផ្នែកនយោបាយទេត្រូវដកចេញទាំងអស់កុំឲ្យពាក់ព័ន្ធជាមួយណាហើយទុកតែកម្លាំងដើម្បីការពារសវត្ថិភាពសន្តិសុខជាធម្មតាបានហើយកុំឲ្យវាលើសលប់ពេកវាទៅជាកងពលឬក៏បញ្ជាការដ្ឋានធំធំអីហ្នឹងគឺមិនត្រូវថាត់ក្រោមអំណាចនយោបាយរបស់រដ្ឋមន្ត្រីការពារជាតិអីក៏គួរតែទៅជាទីបញ្ជាការមួយការពារជាតិការពារប្រជាពលរដ្ឋហ្នឹងដាច់ចេញពីអ្នកនយោបាយទៅកុំឲ្យនៅក្នុងការពាក់ព័ន្ធហ្នឹងហើយមួយទៀតនោះគឺយើងនិយាយអំពីនេះដែរការពង្រឹងការគោរពច្បាប់ការវិន័យក្រមសីលធម៌អីទាំងអស់ហ្នឹងដែរគឺកុំមន្ត្រីសមត្ថកិច្ចទាំងអស់ត្រូវតែធានាអំពីការគោរពវិន័យក្រមសីលធម៌និងភាពអាជីវជាក្រិតភាពរបស់ខ្លួនណាហើយបើមិនគោរពទេទៅក៏មានស្ថាប័នត្រូវត្រួតពិនិត្យដែរអ្នកទាំងអស់ហ្នឹងបើសិនជាមិនគោរពតាមគឺគេមានសិទ្ធិក្នុងការចាត់វិធានការដាក់ទោសទណ្ឌដាក់ពិន័យបើសិនជាខុសពីទួលនៃការអនុវត្តខុសទួលនីតិដែលមិនផ្ទុយពីច្បាប់អាហ្នឹងគេគ្រាន់តែដកដាក់ទោសទណ្ឌរដ្ឋបាលទៅបានហើយប៉ុន្តែបើទៅប្រព្រឹត្តផ្ទុយពីច្បាប់ព្រហ្មទណ្ឌរបស់ប្រទេសយើងទៅទៀតអត់អាចត្រឹមតែដកដាក់ពិន័យបានទេត្រូវតែ
ដាក់ទោសទណ្ឌចាត់វិធានការតាមផ្លូវច្បាប់តាមនីតិវិធីរបស់យើងអត់មានបើមិនចឹងទេគាត់អត់អាចរៀងចាលទេគាត់នៅតែប្រើវិធីដដែលទៅធ្វើការរំលោភបំពានឬក៏រំលោភទៅលើក្រមសីលធម៌ដែលជាកងកម្លាំងប្រដាប់អាវុធនឹងអញ្ចឹងណាចឹងយើងចង់ឃើញមានវិធានបែបហ្នឹងដើម្បីបញ្ជៀសចេះតែការប្រើប្រាស់នៅកងកម្លាំងប្រដាប់អាវុធនឹងខុសពីគោលការណ៍នៃលទ្ធិប្រជាធិបតេយ្យដែលប្រទេសជឿនលឿនគេមានណាហើយយើងចង់ឲ្យប្រទេសយើងនៅតែបន្តរបៀបនឹងរហូតដែរអញ្ចឹងបញ្ហានឹងមិនអាចដោះចប់ទេគឺរឿងដដែលនៅតែកើតដដែលហ្នឹងបាទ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 សូមអរគុណលោកពូសង្សានកណាងាកមកលោកពូសំគុណធីមីវិញបាទមានអាខោ Facebook យើងមួយឈ្មោះបាទ Need Justice បាទបានលើកឡើងថានៅបាទខ្មែរមន្ត្រីខ្មែរសុទ្ធតែកាន់ពុទ្ធសាសនាតែមិនយល់ពីពុទ្ធសាសនាពួកគាត់ជាអ្នកបង្កើតច្បាប់តែមិនយល់ពីច្បាប់តើកម្ពុជាគួរធ្វើដូចម្ដេចតើលោកវាខ្មែរអាចលើកឡើងបានទេបាទបាទបញ្ហាអញ្ចឹងហើយបញ្ហាដែលយើងមានច្បាប់យើងមិនយល់បាទថាយើងអត់គ្រប់ច្បាប់យើងមិនយល់ពីច្បាប់ចឹងហើយត្រូវការគេថាវគ្គបណ្ដុះបណ្ដាលថែមទៅតាមអង្គភាពហ្នឹងដើម្បីបំពន់ទៅដើម្បីពង្រឹងសមត្ថភាពរបស់មន្ត្រីសំខាន់ហើយអនុវត្តឲ្យគាត់អនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់បើហើយត្រូវមានវិធានការពិសេសបើសិនជាធ្វើខុសច្បាប់ទៅទទួលវិន័យទៅតាមកម្រិតកំហុសរបស់យើងហ្នឹងនេះទៅចាត់ការហើយត្រូវអង្គភាពមួយទៅអនុវត្តច្បាប់របស់ខ្លួនហ្នឹងឯងដែលធ្វើខុសពីច្បាប់អង្គភាពហ្នឹងណាដូចប្រាប់ភូមិមិនអញ្ចឹងអ្វីដែលធ្វើខុសប៉ះពាល់ការរំលោភសិទ្ធិមនុស្សការអីទៅចាត់វិធានការតាមហ្នឹងអនុវត្តច្បាប់អត់ឲ្យរួចខ្លួននេះដូច្នេះបុគ្គលម្នាក់ៗត្រូវតែគ្រប់ច្បាប់វិញខ្លួនហើយបាទយើងត្រូវចូលរួមគ្នាចូលរួមគ្នាតាមការសាស្ត្រចុងក្រោយតាមបានដូចសាយើងអស់មកហើយយើងត្រូវចូលរួមគ្នាទាំងអស់ដើម្បីធ្វើឲ្យកងកម្លាំងប្រដាប់អាវុធមានអភិក្រិតភាពភាគីពាក់ព័ន្ធទាំងអស់ទាំងអ្នកនយោបាយទាំងមន្ត្រីរបស់ថ្នាក់ដឹកនាំរបស់យោធាទាំងមន្ត្រីរដ្ឋបាលអង្គភាពទាំងអស់ត្រូវចូលរួមគ្នាជាមួយប្រជាពលរដ្ឋជាមួយសង្គមស៊ីវិលយើងចូលរួមទាំងអស់គ្នាផ្ដល់ជាមតិជាយោបល់ទៅដើម្បីឲ្យអង្គភាពរបស់យើងអង្គភាពជាតិនឹងក្លាយជាអង្គភាពមួយដែលវិជាជីវៈហើយមានអភិក្រិតភាពបាទសូមបាទបាទសូមអរគុណលោកពូសំគាល់ធីមីបាទងាកមកលោកពូសង្សានកណាវិញថាតើលោកពូមានជាអនុសាសន៍អ្វីដើម្បីបាទធ្វើឲ្យកងកម្លាំងប្រដាប់អាវុធយើងបាទអាចស្ថិតនៅក្នុងបាទអភិជាក្រិតភាពបានបាទជាដំបងបងអស់ត្រូវដឹងពីក្រមសីលធម៌និងដឹងពីតួនាទីរបស់ខ្លួនបម្រើប្រជាពលរដ្ឋនិងបម្រើជាតិរាល់បទបញ្ជាទាំងឡាយណាដែលធ្វើឲ្យរំលោភទៅលើសិទ្ធិរបស់ប្រជាពលរដ្ឋរំលោភទៅលើគោលការណ៍នៅការប្រកួតប្រជែងផ្នែកនយោបាយអីទាំងអស់ហ្នឹងយើងគួរតែធ្វើការបញ្ឈប់នៅអំពើទាំងអស់ហ្នឹងទៅកុំយើងចេះតែស្ដាប់បញ្ជាឲ្យទៅធ្វើបាបប្រជាពលរដ្ឋខ្លួនឯងណាឬក៏អ្នកនយោបាយដែលគេក្នុងនៃប្រកួតប្រជែងផ្នែកនយោបាយដើម្បីក្នុងនៃសង្គមលទ្ធិប្រជាធិបតេយ្យដែលយើងតម្រូវឲ្យមានការប្រកួតប្រជែងហ្នឹងអាហ្នឹងមិនគួរណាយើងអនុវត្តទេហើយអ្នកនយោបាយគួរតែបញ្ចប់ទៅការប្រើប្រាស់នៅកម្លាំងប្រដាប់អាវុធនេះដើម្បីមកបំរើនៅនយោបាយរបស់ខ្លួនបន្ត
ទាំងការទៅកាន់អំណាចក្តីការការពារទៅលើអំណាចរបស់ខ្លួនក្តីហ្នឹងដំបូងតែយើងបញ្ចប់ទៅដើម្បីយកគោលការណ៍ប្រកួតប្រជែងយ៉ាងពិតប្រាកដតាមបែបលទ្ធិប្រជាធិបតេយ្យដើម្បីដឹកនាំអភិវឌ្ឍប្រទេសជាតិយើងហ្នឹងឲ្យបានសុខដុមរមនានិងអភិវឌ្ឍរីចម្រើនឲ្យបានទាំងអស់គ្នាគុំដើម្បីអភិវឌ្ឍសម្រាប់តែមួយក្រុមហើយមួយក្រុមទៀតឲ្យរងភាពឈឺចាប់អីចឹងយើងអត់ចង់បានក្នុងនាមជាខ្មែរដូចគ្នាយើងចង់ឃើញខ្មែរនិងខ្មែរបានធ្វើការរួមរស់គ្នាដោះស្រាយនៅបញ្ហារបស់ជាតិយើងបាទអរសូមអរគុណលោកពូបាទសង្ឃសានករណីបាទបាទប្រិមមនាសវិទិមេត្រីថ្ងៃនេះគឺយើងបានពិភាក្សាអំពីអព្យាក្រឹតភាពនៃកងកម្លាំងប្រដាប់អាវុធហើយក៏សូមអរគុណទៅដល់អ្នកទាំងអស់គ្នាដែលបានចូលរួមបញ្ចេញមតិយោបល់តែចំនឹងវិធានបទហើយមិនប៉ះពាល់ដល់បុគ្គលណាម្នាក់បាទហើយយើងខ្ញុំក៏សូមអភ័យទោសចំពោះការទទួលទូរស័ព្ទផងដែរបាទដោយសារតែយើងមានពេលខ្លីដែរដូច្នេះយើងមិនបានទទួលទូរស័ព្ទច្រើនទេហើយចំពោះការអានខមមិនគឺយើងបានអាននៅរាល់ខមមិនណាដែលពាក់ព័ន្ធនឹងប្រធានបទអស់ហើយដូច្នេះខ្ញុំបាទបាទអ្នកសម្របសម្រួលក៏ដូចជាវាខមមិនក្នុងបន្ទប់ផ្សាយនិងអ្នកបច្ចេកទេសសូមអរគុណសូមជម្រាបលាបាទបាទជម្រាបលា